ប្រិមត្តទស្សនជនជាទីមេត្រីឥឡូវយើងនិយាយអំពីបាល់ទាត់នៅអឺរ៉ុបវិញម្ដងបាទការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌព្រីមៀរលីកកាលពីយប់មិញនេះបាទ Manchester United បានវាយបកយកឈ្នះក្រុមហ្វូលហាមហើយត្រឡប់មកឈរកំពូលតារាងជាថ្មីបាទដោយជ័យជំនះ2-1ការប្រកួតជាមួយនឹងក្រុមហ្វូលហាមបាននាំមុខមុនបាទប៉ុន្តែបន្តមកទៀតក្រុមម្ចាស់ផ្ទះបាទត្រូវបានក្រុម លោក Ole Gunnar Solskjaer វិបកពីក្រុមវិញបាទដោយបាទកីឡាករអេឌិនសនខាវានីបាទនៅក្នុងនាទីទី21បាទហើយនាទី53ផលផកបាបានទាត់ពីចម្ងាយដោយជើងឆ្វេងយ៉ាងអស្ចារ្យបាទយកគ្រាប់ជ័យជំនះបាទសម្រាប់ក្រុម Manchester United ដើម្បីធ្វើឲ្យហ្វូលហាមខកចិត្តជាថ្មីបន្ទាប់ពីឈ្នះមុខមុនតាំងតែពីនាទីទី 5 ដោយកីឡាករអាដេមូឡាលូកមែនក៏ដោយ ជាចំណែកនេះធ្វើឲ្យមែនយូឥឡូវនេះមានសារសិទ្ធិបន្ទុនិងនាំមុខពីបន្ទុលើ ពេលនេះគឺកំពុងបញ្ចូលធៀបសំជាច្រើនចូលទៅក្នុងការលេងរបស់គេហើយវាពិតជាល្អខ្លាំងណាស់បាទចំណែកលោក Scott Parker វិញបានបង្ហាញការយល់ឃើញថាខ្ញុំមានក្តីរីករាយនឹងខកចិត្តក្នុងពេលតែមួយចំពោះការបង្ហាញថាយើងបានឈានដល់កម្រិតណាខ្ញុំមើលឃើញការលេងរបស់ក្រុមយើងថ្ងៃនេះបានដាក់សម្ពាធខ្ពស់ហើយនឹងប្រឹងប្រែងខ្លាំងនៅក្នុងការប្រកួតក៏ប៉ុន្តែនៅតែមិនអាចយល់ជ័យជំនះបានការប្រកួតប្រជែងបន្តរបស់យើងគឺរក្សាកម្រិតដែលយើងធ្
កទៀតហើយបន្តការពង្រឹងសមត្ថភាពឲ្យបានប្រសើរជាងនេះក៏មានស្ថិតិគួរឲ្យកត់សម្គាល់ចេញពីការប្រកួតជាមួយនេះផងដែរបាទគឺក្នុងនោះដូចជា Manchester United ជាក្រុមដែលរបូតក្របបាល់នៅ5នាទីដំបូងនៃការប្រកួតនឹងច្រើនជាងគេបង្អស់នៅក្នុង Premier League រដូវកាល 2020-2021 នេះគឺ4លើកហើយដែលពួកគេរបូតក្របបាល់នៅពេលដែលកែបាល់5នាទីដំបូងបាទក៏ប៉ុន្តែ Man U ឈ្នះ7ប្រកួតនៅលីកកំពូលអង់គ្លេសដែលពួកគេត្រូវបានគូបដិបៈនាំមុខបុននៅក្នុងរដូវកាលនេះមានថាវាបកវិញទៅជោគជ័យ comeback ទៅហើយតែម្ដង Man U នៅក្នុងរដូវកាល 2020-2021 ហ្នឹងដែលមានតែ Newcastle ទេដែលបាទគួរសមដែរក្នុងការវាបកនៅក្នុងរដូវកាល Premier League 2020-2021 នេះបាទ Newcastle បានវាបកយកឈ្នះគូប្រកួត10លើកនៅរដូវកាលកន្លងទៅគឺកាលពី 2001-2002 ខណៈបេសាច់ក្រហមធ្លាប់ធ្វើបានច្រើនដងដែរគឺកាលពីរដូវកាល 2012-2013 ហ្នឹងវាបកយកឈ្នះគូប្រកួតបាន9លើកMan U មិនប្រាជ័យការប្រកួតក្រៅទឹកដី17លើកជាប់គ្នាហើយនៅក្នុង Premier League ដោយក្នុងនោះពួកគេឈ្នះ13ដងស្មើ4ដងបាទតាមស្មើកំណត់ត្រាចាស់របស់ខ្លួនឯងទេដែលកាលនោះពួកគេធ្វើបាន17ប្រកួតដូចគ្នាមិនចាញ់ក្រៅទឹកដីបាទពីចន្លោះឆ្នាំ1998ខែធ្នូដល់ខែកញ្ញា1999ហើយនេះក៏ជាការប្រកួតទី41ដែរដែល Fulham មានក្របាល់នៅមុខគូបដិបៈនៅក្រោមការដឹកនាំរបស់លោក Scott Parkerក៏ប៉ុន្តែជាលើកទី1ដែល Fulham បាទបានបរាជ័យទោះបីជានាំមុខគូប្រកួតមុនក៏ដោយខណៈដែល40ប្រកួតមុនបើនាំមុខគេមុនកម្រចាញ់ណាក្នុងនោះឈ្នះដល់ទៅ34នោះហើយនឹងស្មើ6ដងទើបតែលើកនេះនាំមុខគេមុនហើយចាញ់បាទ Edinson Cavani ខ្លាយជាកីឡាករ Manchester United ដំបូងគេដែលរកក្របបាល់បាន4ក្របដំបូងក្នុងក្របខ័ណ្ឌ Premier League ដែលក្របបាល់ទាំងអស់ហ្នឹងសុទ្ធតែកើតឡើងនៅក្នុងការប្រកួតក្រៅទឹកដីបាទហើយរាប់ចាប់តាំងពីផលផុកបាត្រឡប់មក Old Trafford វិញក្នុងឆ្នាំ2016គ្មានកីឡាករ Man U ណាអាចសុទ្ធបញ្ចូលទីក្រៅប្រអប់នៅក្នុងការប្រកួត Premier League បានច្រើនជាងផុកបាទេគឺផុកបាសុទ្ធទីក្រៅប្រអប់ក្នុង Premier League បាន6គ្រាប់ហើយឲ្យ Man U ចំណែកកីឡាករ Ademola Lookman របស់ Fulham វិញជាកីឡាករដែលចូលរួមបង្កើតក្របបាល់បាន6គ្រាប់នៅក្នុងលីករដូវកាលនេះដែលធ្វើបានល្អជាងកីឡាករណាណាទាំងអស់បាទនៅក្នុងក្រុម Fulham បាទគឺមានន័យថាគេរកក្របបាល់បញ្ចូលទីបាន3គ្រាប់និងអាស៊ីស3គ្រាប់បាទចំណែក Bruno Fernandes มันអាចរកក្របបាល់បានឬក៏มันអាចអាស៊ីសបាន3ប្រកួតជាប់គ្នានៅ Premier League ជាលើកដំបូងសម្រាប់ Man U តាំងតែពីគេបង្ហាញខ្លួនសម្រាប់ក្លឹបមួយនេះតាំងពីខែកុម្ភៈឆ្នាំ2020មកបាទនេះគឺជាសតិមួយมันល្អសម្រាប់ Bruno Fernandes បាទมันធ្លាប់មានទេបាទទើបតែលើកនេះទេ3ប្រកួតហើយនៅក្នុង Premier League ដែលគេมันអាចរកក្របបាល់ឬក៏អាស៊ីសបាទសម្រាប់ក្រុមបេសាយក្រហមបានតែយ៉ាងណា Man U នៅតែឈ្នះហើយឈរកំពូលតារាងមានបាទការនាំមុខ2ពិន្ទុលើក្រុមលេខ2 Manchester City ដែលលេងតែជាង1ប្រកួតបាទ